្រុងនាមបញ្ចាវគ្គផ្នែកលៀនស្ទើធ្លាក់ដៃធំជាងជើងតាលូជាវ័យនោះជាបង្កងតែងអងនាមជាព្រឹក្សាមានគប់មាត់ដូចឆ្មាមានត្រាជុំខ្លួនតើនោះជាអ្វីចម្លើយគឺជញ្ជីង